អាគីណេខ្ញុំយកមួយថ្ងៃមុនហ្នឹងដោះល្អបងដោះល្អហើយពុជស្មៅរស្មីមកជាប់ហ្មងបងអ្នកខាងខ្ញុំគេហៅសួរដែរហ្នឹងខ្ញុំចង់ជំរឿងថ្ងៃណានេះខ្ញុំទិញយកមកលក់តែខ្ញុំនៅសារដែរអានេះទិញយកមកលក់តបងលក់កន្លែងធូលចាំមើលខ្ញុំទិញយកមកលក់អ្នកភូមិខ្ញុំគេចង់ទិញអញ្ចឹងគេឃើញពុជដោះល្អ